ណាសាធុសាធុទានដោយបានបង្ហាញគឺជាណាយួនណានៅបឋមੰនៅខ្វាក់បញ្ចូលគ្នាបានជាអ៊ុតនេះគឺសម្រាប់ចាកណ្ដាលគណៈក៏សូមសំណូមពរបងប្អូនកូនក្មួយដែលមកបានមកទស្សនានិងមើលវីដេអូទាំងប្រគុណម្ចាស់គ្រប់អង្គបងប្អូនកូនចៅទាំងអស់ឪពុកល្ម៉ែល្មីល្មីញទាំងអស់ណាជួយ Subscribe ម្នាក់មួយនិងជួយ Share ចម្លែកផងនិងស្ដាប់វីដេអូរហូតដល់ចប់ទើបយើងដឹងអំពីអត្ថន័យនៃការប្រើប្រាស់និងគ្រប់ប្រើការទៅលើផ្នែកអ្វីនេះខ្ញុំកណាខ្ញុំសូមបញ្ជាក់ក៏សូមគោរពនមស្ការក្រាបថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គគ្រប់ទីវរាមថាទៅនៅខាងកម្ពុជាក្រោមកម្ពុជាលើនិងកម្ពុជាកណ្ដាលកណាដោយបានបង្ហាញគឺជាអ៊ុតដែលលោកដាក់ថាចាកណ្ដាលកណាហើយដែលមានគេថាដោយបានឃើញបង្ហាញណាណាហើយនៅខាងក្រោមនៃយន្តអ៊ុតនេះយើងមានគាថាមួយដែលគេសូត្រថាកណាឧមៈរយៈណាដែលបងប្អូនតែងតែមិនដឹងកណាមិនដឹងថាអានេះខ្ញុំកណាខ្ញុំដឹងថាដឹងថាណែពីគ្រូប្រាប់ដូចគ្នាដែរទេទេណាណាកណាគឺឧដែលរុំបញ្ចូលគ្នាវល់វៈច្រើនហ្នឹងនឹងហៅថាឧមៈណារយៈណាក្នុងហ្នឹងណាបងប្អូនបើយើងមិនដឹងគឺគេសរសេរឧហើយមកមកហើយរោរោហើយជើងយោណាចឹងទេគឺខ្ញុំកណាខ្ញុំបានដឹងតែប៉ុណ្ណោះដោយសារគ្រូប្រាប់កណាហើយអ្នកអ្នកនោះអ្នកនោះគឺវាជាឋានធំជាយន្តធំហើយនឹងគេថាខាងក្រៅណាហើយខាងក្នុងនោះគឺប៉ុណ្ណោះឯងយើងមិនដឹងថាតើគាត់មិនសរសេរសម្រាយមិនបានជាគាត់សរសេរកូចចូលគ្នាអញ្ចឹងឬមួយយ៉ាងម៉េចយើងមិនដឹងយើងដឹងត្រឹមថាយើងចេះតែប៉ុណ្ណឹងតាមកើតហ្នឹងណាកណាហើយបើសិនតែគាត់មកប្រាប់ក៏យើងអានមិនដាច់ថាគាត់អានអញ្ចឹងទេហើយគាត់ក៏ប្រាប់តថាយើងគាត់បានអំពីគ្រូគាត់ប្រាប់ដូចគ្នាមិនគាត់ជាអានកណាអត់មែនចេះតែស្មើសម័យយកមកចេះតែប្រទេសតាពីនេះតែគឺមានគ្រូប្រាប់បន្តកណាហើយនេះគឺអត់យួនហ្នឹងគឺយើងសម្រាប់ចានៅលើយើងនិយាយទៅគេមានអឋានអឋានណាអឋាននោះគឺតាកតងជាមួយនឹងខាងអឋានដែលគេធ្វើក្រឹបសំណដែលគេចាអឋានយួននឹងនៅលើនោះណាហើយបើសិនតែគេធ្វើតាកតងជាមួយនឹងកូនក្មេងគេចាអឋានហ្នឹងគឺនៅលើទ្រុងវាមានស្ដាំឆ្វេងនិងកណ្ដាលចឹងតែអាហ្នឹងវាជាកណ្ដាលណាហើយក៏សូមជម្រាបរលឹកទៅកាន់ពុកម៉ែមីមីបងប្អូនទាំងអស់ទាំងនៅក្នុងស្រុកក្រៅស្រុកកណាវេលាយើងមកជួបគ្នាហ្នឹងក៏ដូចជាលំបាកសារខ្ញុំកណាខ្ញុំក៏មិនសូវមានវេលាក្នុងការបង្ហាញមានវេលាយប់ជ្រៅខ្លះទៅក៏និយាយមិនសូវស្ដាប់គ្នាបានណាដោយសារតែទួនតបោភ្នែកទួនມືតណាណាអញ្ចឹងទេក៏ណាវេលានេះក៏បានបង្ហាញនៅណាគេថាខ្លះខ្លះនឹងយន្តខ្លះខ្លះតកតងជាមួយនឹងខាងអ៊ុតកណាហើយឃ្លាតក្នុងការនេះខ្ញុំកណាខ្ញុំសូមជម្រាបទៅបងប្អូនកូនចៅដែលលោកចង់ជាវក្បួនតម្រាតកតងនឹងខាងយន្តអឋានតកតងជាមួយនឹងខាងហោរាកណានឹងអាចតកតងខ្ញុំកណាខ្ញុំបានកណាដែលឥឡូវយើងក៏មានការចែកម្លែកទៅបានច្រើនកន្លែងដែរមិនថាទៅនៅខាងកម្ពុជាក្រោមថៃណាទៅដល់បរទេសស្រុកក្រៅកូរ៉េអើយក៏មានដែរបងប្អូនខ្មែរយើងលោកកឹមត្រូណាកណាចឹងទេយើងបានមកយល់អំពីនិស័យនៃ យួនអដ្ឋានប៉ុណ្ណេះហើយខ្ញុំកណាខ្ញុំសូមបញ្ជាក់ថាចំពោះយួនហ្នឹងគឺយើងមានភាសាបាលីណាដែលជាអក្ខរៈយួនណាណាកណាគឺមានវិវេវិវេវិវេកណាអរហង្គហើយលោកគ្រូក៏លោកក៏ធ្លាប់សង្កេតការដែរថាលោកថាបើយើងចាទៅលើក្របក្តីទៅលើវត្ថុដែលតាំងជាខណ្ឌថាយើងមានក្របនោះយើងតាំងជាក្របដែលបញ្ជាអាវុធណាអាវុធបញ្ជាណាឋានរូបកូនក្មេងនោះឬមួយសត្វនោះក៏បញ្ជាចឹងទេការបញ្ជាលោកសូត្រថាហង្រៈវេវិវេវិវេវិណាអានោះគឺបញ្ជាឲ្យទៅវិញណាអាហ្នឹងគឺអញ្ចឹងទេណាតែខ្ញុំកណាខ្ញុំមិនដែលមានអីធ្វើអីទេទេណាគ្រាន់តែមកបង្ហាញហើយសូមជម្រាបបងប្អូនថាកណានឹងវិសេសគឺនេះជម្រាបថាវិសេសកណាបងប្អូនប្រហែលជារំលងរំលងថានៅបឋមੰនៅខ្វាក់នេះវាជាណាយួនទុយទុយដែលមិនសូវស័ក្តិសិទ្ធិអីខ្ញុំមិនដឹងទេណាតែខ្ញុំកណាខ្ញុំណាបែបជាមានជំនឿជឿលើសបងប្អូនខ្ញុំណាខ្ញុំជឿដោយសារតែរឿងហេតុអុយធ្លាប់ជួបហេតុការណ៍មួយនឹកស្មានមិនដល់ថាគ្រាន់តែលោកសរសេរកណ្ដាស់ប៉ិនបាតដៃលោកស្មឹងស្មាតលោកដាក់លើដៃលោកសមាធិមួយសន្ទុះលោកឲ្យយកទៅដុតដុតឆេះទេបងប្អូនកណាដុតឆេះទេហើយតើតើលោកយកពីយើងទៅដុតបានឆេះតែលោកមិនឲ្យអ្នកណាទេលោកគ្រាន់តែប្រាប់ឲ្យយើងក៏បានចាំទុកកណាហ្នឹងគឺជាស្ដែងនឹងយើងមិនដឹងថាលោកប្រើមុនអុយសូត្រអុយយើងដឹងទេចឹងទេបងប្អូនកុំមាក់ងាយលើអក្ខរៈយួនទូចតាចទាក់ទងនៅខាងអ៊ុតនេះគឺខ្លាំងណាស់តែសំខាន់គុណធម៌និងសិលទោះបីជាប្រឹងសូត្រវេទរហូតដល់ចប់4កម្ពី5កម្ពីក៏អត់ន័យដែរបើសិនតែយើងមិនសាងខ្លួនជាអ្នកមានសិលនិងមានតិចកណាបីដូចជាយើងអ្នកមានសិលហើយមិនចេះគេថាបាលីច្រើនអញ្ចឹងគឺការចម្រើននៃតាំងចិត្តរបស់យើងនោះគឺវាចេញតិចមកដើម្បីបង្ក្រាបឬមួយក៏អបលឹកលើវត្ថុទៅលើវត្ថុអ្វីមួយនោះគឺពិតប្រាកដបើប្រសងខ្លះលោកចាប់តែវត្ថុដែលគេមុនលុយលោកដាឲ្យលោកក្តោបក្នុងដៃហើយទិដ្ឋានបិទភ្នែកមួយសន្ទុះមិនដឹងជាលោកសោតអីមិនដែលឃើញមិត្តលោកសោតផងមិនបានរបស់នឹងមានវិញ្ញាណកើតចឹងទេគឺប្រមួននៅក្នុងចិត្តហើយនឹងសិលតិចដែលកើតឡើងពីអំណាចការបដិបត្តិនិងសន្សំនេះគឺវាពិតប្រាកដណាស់បងប្អូនកុំលងកណាទោះបីជាសោតច្រើនតែមនុស្សអ្នកសោតឧបដឹកនឹងការបង្កើតឡើងនឹងមិនមានសិលមិនមានតិចបានត្រឹមកើតខ្លះដែរតែកើតក្នុងកម្រិតទាបតែបើការរៀបចំជាកិច្ចមានគ្រប់លំដាប់ហើយបុគ្គលដែលជាអ្នកចូលខ្លួនទៅចម្រើននិងឧបដឹកឲ្យកើតមានឡើងដោយអំណាចតិចនោះគឺរឹតតែពិសេសកណាដូចពិសេសដូចយើងមើលរឿងសិលហ្នឹងចាកណាមើលរឿងសិលឃើញគេសម្ដែងទៅកើតទេកណាអាហ្នឹងគឺដោយសារសិលដែលគេបដិបត្តិបានចឹងតែយើងទាំងអស់គ្នាចូលរួមរក្សាសិក្ខាបទសិលមានសិល5សិល8សិល10ជាដើមហើយប្រឹងរស់ដោយសច្ចៈទៀងត្រង់និងខន្តីដែលតាមផ្លូវនេះសច្ចាំងទៅនឹងឲ្យគេបានសុខសប្បាយសុខចម្រើនមានរិទ្ធមានតិចណាណាកុំដើរងប់ងល់ទៅរឿងអ្វីដែលវាមិនវាអវិជ្ជមានហើយគិតថាវិជ្ជមាននឹងវាអត់កើតបានន័យថាតាំងខ្លួនកណាមានមនុស្សម្នាក់សក់ផ្ទុយជួនហ្នឹងក៏តាំងខ្លួនជាគេនេះជាព្រះកណាសង្គ្រោះលោកហើយខ្ញុំកណាខ្ញុំមិនបានផ្សាយចាលទេខ្ញុំកណាខ្ញុំថាបើសិនអស់លោកជាអ្នកសង្គ្រោះលោកពិតប្រាកដមែនខ្ញុំកណាជឿតែមុននឹងជឿខ្ញុំកណាខ្ញុំឲ្យធ្វើវត្ថុនេះឲ្យក្លាយទៅជារបស់ដែលជាអ្នកបង្កើតលោកអាចមានសមត្ថភាពមិនបានប្រាថ្នាធំទេណាធ្វើឲ្យតែរបស់នឹងកម្រើកមកនឹងខ្ញុំណាខ្ញុំជឿតែបើធ្វើមិនបានគឺខ្ញុំកណាមិនជឿទេ ណាគឺធ្វើមិនបានធ្វើមិនបានហើយថាគេចាញ់នេះចាញ់នោះនឹងគឺជារឿងដែលវាមិនកើតជាការកុំជឿលើតែពាក្យសម្ដីអ្នកដទៃនេះប្រយ័ត្នឲ្យមែនទេណាកណាកុំឃើញខ្ញុំកណាខ្ញុំបង្ហាញថាអូយចេះមួយចេះមួយកើតការចេះមិនកើតការទេតែឲ្យបងប្អូនត្រូវពិចារណាហើយប្រឹងប្រែងធ្វើដោយដោយត្រឹមត្រូវខ្ញុំកណាខ្ញុំសូមជម្រាបថាបើសិនតែខ្ញុំកណាខ្ញុំណាមិនបានរក្សានៅសិលទេចឹងអន់ជាងមនុស្សអន់ជាងគេថាដូចតែគ្នាហ្នឹងគេធម្មតាតែគេរក្សាសិលហ្នឹងគេខ្លាំងគេលើសយើងគេមានដោយបុណ្យបារមីដោយអំណាចសិលសិក្ខាបទដែលគេបដិបត្តិហ្នឹងចឹងទេយើងទាំងអស់គ្នាចូលរួមរក្សាខ្លួនឲ្យបានល្អបរិសុទ្ធកណាហើយខ្ញុំកណាខ្ញុំមានតែប៉ុណ្្នឹងទេទេណាសូមគោរពជម្រាបជូនពរជូនពរបងប្អូនកូនក្មួយកម្ពុជាខ្មែរយើងទាំងអស់មិនថាទាំងនៅខាងស្រុកក្រៅអាមេរិកអង់គ្លេសកូរ៉េកាណាដាអូស្ត្រាលីណាចឹងទេក៏មិនថាទាំងនៅខាងថៃកម្ពុជាក្រោមទេខ្ញុំណាខ្ញុំសូមចែករំលែកបានគ្រប់គ្រប់គ្នាណាសាធុសាធុ។